ចិត្តហើយមិនចេះគិតដូចជារូបខ្ញុំចូលចិត្តធ្វើឲ្យគេសើច្រើនជាងខ្ញុំចំណែករូបខ្ញុំរឿងនៅសែនអាយកាអង្គុយម្នាក់អាយទឹកភ្នែកក៏ហូរបែរដងធ្ងន់ធ្ងរគ្មានអ្នកលងចិនដាពេលដែលគេខោចិត្តខ្ញុំអាចស្រាយបញ្ហាពេលខ្ញុំឯកាគ្មានអ្នកណានៅក្បែរលងខ្ញុំឡើយលងគេគ្រប់គ្នាថាកុំអោយចិត្តទុំទូមានទុកក្រៀមក្រំត្រូវតែសប្បាយចូលពេលខ្ញុំខោចិត្តមិនដាច់ក៏គ្មានមនុស្សខ្វល់ខ្វាយគ្មានមនុស្សក្បែរកាយខ្ញុំប្រែលោកគេរហូតថាកុំអោយយំលោកគេរហូតថាកុំពិបាកចិត្តលោកគេរហូតលោកទាំងភ្លេចគិតថាពេលជាចាប់គឺត្រូវយំតែម្នាក់អើយលោកគេរហូតភ្លេចលោកខ្លួនអើយគិតតែអ្នកផ្សេងមិនគិតដល់ខ្លួនអើយចាប់ទាំងផ្នែកក្បាលកាគ្មានអ្នកបរិយាយប្រាប់ពីទុំសោកសៅថាខ្ញុំសែនឯកាមានអ្នកណាខ្លាំងកំពុងខោចិត្តហើយមិនចេះគិតដូចជារូបខ្ញុំចូលចិត្តធ្វើឲ្យគេសើច្រើនជាងខ្ញុំចំណែករូបខ្ញុំរឿងនៅសែនអាយកាអង្គុយម្នាក់អាយទឹកភ្នែកក៏ហូរបែរដងធ្ងន់ធ្ងរគ្មានអ្នកលងចិនដាពេលដែលគេខោចិត្តខ្ញុំអាចស្រាយបញ្ហាពេលខ្ញុំឯកាមានអ្នកណានៅក្បែរលងខ្ញុំឡើយលោកគេគ្រប់គ្នាថាកុំអោយចិត្តទន់ទូមានទុកក្រៀមក្រំត្រូវតែសប្បាយចូលពេលខ្ញុំខោចិត្តមិនដាច់ក៏គ្មានមនុស្សខ្វល់ខ្វាយគ្មានមនុស្សក្បែរកាយអោយខ្ញុំប្រាយលោកគេរហូតថាកុំអោយយំលោកគេរហូតថាកុំពិបាកចិត្តជាចាប់គឺត្រូវយំតែម្នាក់អើយលោកគេរហូតភ្លេចលោកខ្លួនអើយគិតតែអ្នកផ្សេងមិនគិតដល់ខ្លួនអើយលោកគិតជាចាប់ទាំងផ្នែកក្បាលកាយមានអ្នកបរិយាយប្រាប់ពីទុំសោកសៅថាខ្ញុំសែនឯកាចិត្តលោកគេរហូតលោកទាំងផ្លិចគិតថាពេលជាចាប់គឺត្រូវយំតែម្នាក់អើយលោកគេរហូតផ្លិចលោកខ្លួនអើយ
ระปีตุงสอกเสือถ้าขยมสันอายกา